ស្រណោះប្រជាជាតិខ្ញុំណាស់ព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2025ស្រណោះអ្នកខេត្តបាត់ដំបងអ្នកភ្នំសំពៅអ្នកស្រុកបាណន់សិស្សសាលារត់ស្លន់ស្លោព្រោះសម្លេងក្របដែលបានទម្លាក់ដោយសៀមសួស្តីបងប្អូនជាទីស្រឡាញ់ថ្ងៃនេះខ្ញុំមិនអាចនិយាយដោយចិត្តស្ងប់បានទេព្រោះក្នុងចិត្តខ្ញុំពោពេញដោយពាក្យមួយគត់ស្រណោះប្រជាជាតិខ្ញុំណាស់ស្រណោះព្រោះសង្គ្រាមស្រណោះព្រោះមនុស្សជាច្រើនត្រូវបាត់បង់ជីវិតស្រណោះព្រោះកុមារច្រើនត្រូវធំឡើងដោយគ្មានឪពុកម្ដាយស្រណោះព្រោះគ្រួសារច្រើនត្រូវរត់ចោលផ្ទះសម្បែងចាក់ចេញពីស្រុកកំណើតដោយគ្មានអ្វីជាប់ដៃលើកលែងតែទឹកភ្នែកមុននេះគ្រប់គ្នាមានផ្ទះមានសុបិនមានអនាគតតែថ្ងៃនេះគេមានតែផ្លូវគេចខ្លួនមានតែភាពភ័យខ្លាចនិងមានតែសំណួរមួយក្នុងចិត្តថ្ងៃស្អែកខ្ញុំនឹងរស់នៅទីណាបងប្អូនអើយសង្គ្រាមមិនមែនសម្លាប់តែសាច់ឈាមទេវាសម្លាប់ក្តីសង្ឃឹមវាសម្លាប់ក្តីស្រឡាញ់វាសម្លាប់អនាគតរបស់មនុស្សជំនាន់ក្រោយខ្ញុំគិតថាគ្មានម្ដាយណាមួយដែលចង់ឃើញកូនរបស់ខ្លួនធំឡើងក្នុងសម្លេងបាញ់កំភ្លើងឡើយគ្មានឪពុកណាមួយដែលចង់ឃើញកូនរបស់ខ្លួនរត់គេចខ្លួនដូចជាមនុស្សគ្មានផ្ទះសម្បែងទេប៉ុន្តែវាកំពុងកើតឡើងហើយមិនមែនក្នុងរឿងនិទានទេតែជាការពិតដ៏ឈឺចាប់នៅក្នុងជីវិតមនុស្សជាច្រើនខ្ញុំអាចមិនមានអំណាចមិនមានសម្លេងធំមិនអាចបញ្ឈប់សង្គ្រាមបានទេតែខ្ញុំអាចអធិដ្ឋានខ្ញុំអាចនិយាយហើយខ្ញុំអាចលើកទឹកចិត្តបងប្អូនទាំងអស់គ្នាបានសូមឲ្យពិភពលោកមានសន្តិភាពសូមឲ្យកុមារគ្រប់គ្នាបានវិលត្រឡប់ទៅសាលារៀនសូមឲ្យម្ដាយឪពុកទទួលបានកូនវិញសូមឲ្យផ្ទះសម្បែងដែលត្រូវបោះបង់មានថ្ងៃបានត្រឡប់ទៅរស់នៅវិញស្រណោះប្រជាជាតិខ្ញុំណាស់ស្រណោះមនុស្សទាំងអស់ដែលកំពុងរស់នៅក្រោមសង្គ្រាមប្រសិនបើបងប្អូនគាំទ្រសម្លេងនៃបទពិសោធន៍សូមជួយ Subscribe Channel YouTube របស់ខ្ញុំផងសូមអរគុណ